ឥតភ័ក្រចាគឺត្រូវបានចោលឆក់ទូរស័ព្ទបានសម្ដែងហើយជិះរត់គេចកាត់ចង្កេះចូលឡើងធ្វើឲ្យធ្លាក់អ្នកឆក់ទូរស័ព្ទម្នាក់គឺត្រូវប្រជាពលរដ្ឋចាប់វាទ្រោមខ្លួនបកគលឲ្យសមត្ថកិច្ចអូសក់ផ្លៃទៀតហើយចាដោយករណីមួយមុនហ្នឹងចាឥឡូវនេះគេចំណាំរឿងសក់ចាម៉ូតសក់មួយទៀតឃើញសក់ហ្នឹងផ្អើលពេញ Facebook អីសក់គាត់លោយមែនបងធំចាគឺចាប់បានជនឆក់ហ្នឹងហើយកាលពីវេលាម៉ោង 2:30 នាទីរសៀលថ្ងៃ9មីនាតាមមហាវិថីព្រះមនីវងមុខវិទ្យាល័យបឹងត្បែកសង្កាត់ភូមិ4សង្កាត់ភូមិ4ផ្សារនៅក្នុងភូមិ4សង្កាត់ផ្សារដំស្កើខណ្ឌចំការមនហើយនារីរងគ្រោះគឺឈ្មោះអនុសាអាយុ20ឆ្នាំជាបុគ្គលិកសន្តិការផ្នែកភោជនីយដ្ឋានស្នាក់នៅសង្កាត់ចាក់អង្រៃក្រំខណ្ឌមានជ័យបានឲ្យដឹងថាមុនពេលកានហេតុនាងចេញពីធ្វើការជិះម៉ូតូសុយស៊ូគីឡេតពណ៌ក្រហមមិនទាន់ទៅផ្ទះទេគឺទៅលេងផ្ទះមិត្តភ័ក្តិនៅម្ដុំកានហេតុហើយគណៈដែលជិះមកដល់ហើយក៏ស្រាប់តែមិត្តភ័ក្តិទូរស័ព្ទសួរថាឯងមកដល់ណាហើយពេលនិយាយទូរស័ព្ទរួចក៏បានយកទូរស័ព្ទ iPhone 4ពណ៌ខ្មៅដាក់ក្នុងក្លុបម៉ូតូខាងមុខក៏ត្រូវជន់សង្ស័យមានគ្នា2នាក់ជិះម៉ូតូ Step ពណ៌សលាយខ្មៅមកដល់ហើយបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃបានសម្រេចហើយព្យាយាមរត់គេចក្នុងល្បឿនលឿនជិះកាត់ចង្កេះជ្រែចុះឡើងធ្វើឲ្យអ្នកដែលឆក់បានធ្លាក់ពីលើម៉ូតូគឺត្រូវជន់រងគ្រោះស្រែកថាចោលក៏ត្រូវបានជន់សង្ស័យក្រវត្តទូរស័ព្ទចោលទៅមុខផ្ទះរបស់ប្រជាពលរដ្ឋបណ្ដាលឲ្យបែកអេក្រង់ទូរស័ព្ទខ្ទេចចំណែកជន់សង្ស័យត្រូវបានប្រជាពលរដ្ឋវាយមួយដៃមួយជើងម្នាក់ទ្រាំខ្លួនចំណែកជន់សង្ស័យជាអ្នកបើកម៉ូតូជិះគេចខ្លួនបាត់ហើយជន់សង្ស័យដែលធ្វើសកម្មភាពឆក់ទូរស័ព្ទឈ្មោះកំណាងភេទប្រុសអាយុ22ឆ្នាំមករបស់លោកមីឆានិងលោកឆាស្នាក់នៅក្បែរកន្លែងកើតហេតុចំណែកជនសង្ស័យដែលជាអ្នកបើកម៉ូតូឈ្មោះត្រីភេទប្រុសអាយុ25ឆ្នាំស្នាក់នៅមិនពិតប្រាកដហើយក្រោយការហេតុជនសង្ស័យម្នាក់ត្រូវបានសមត្ថកិច្ចសាកសួរនៅប៉ុស្តិ៍ផ្សារដាំស្កូវដើម្បីកសាងសំណុំរឿងបញ្ជូនទៅអធិការដ្ឋានខណ្ឌចំការមុនបាទយើងឃើញថាជនសង្ស័យគាត់សក់គាត់ផ្លែកថានៅស្រុកគេវិញគឺគេចូលចិត្តណាស់កញ្ញាសិនាងចាដូចព័ត៌មានលើកមុនអ្នកលេងដើរសាមរ៉ៃសក់គាត់ស្រៀងអញ្ចឹងដែរឈូកខាងអស់ចាំដល់ពេលករណីមួយនេះគឺម៉ូតសក់ផ្លែក